ទាំងឡាយជាឆ្ងាយជាទីណែណាពេលនិងជាពេលអ្នកត្រូវនឹងត្រៀមកបកល់ក្រុមការមើលចំធម្មជាតិក៏លងលក់បានសងសងដោយចំរៀងនេះ